បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញជូនពីរបៀបបង្កើត Gmail account តាមទូរស័ព្ទដៃងាយស្រួលសម្រាប់បងប្អូនដូចបងប្អូនដឹងហើយការធ្វើតេស្តតាម Google Form របស់យើងគឺចាំបាច់បងប្អូនត្រូវមាន Gmail account មួយហើយក៏ឡងមកមានបងប្អូនឲ្យខ្ញុំជួយបង្កើតឲ្យខ្ញុំដោយសារគ្នាច្រើនពេកស្នើសុំមកខ្ញុំពិបាកក្នុងការបង្កើតជូនបងប្អូនខ្ញុំបង្ហាញបងប្អូនអំពីរបៀបបង្កើតតាមទូរស័ព្ទដៃងាយៗតែម្ដងអញ្ចឹងដំបូងបងប្អូនចូលបើកទូរស័ព្ទដៃមកបងប្អូនចូលទៅក្នុងកម្មវិធីរុករករបស់ទូរស័ព្ទដៃយើងណាគឺ Google Chrome ឬក៏កម្មវិធីអីផ្សេងដែលបងប្អូនធ្លាប់ប្រើតែបន្ទាប់មកបងប្អូនវាយពាក្យណាត្រង់កន្លែង search ហ្នឹងបងប្អូនវាយពាក្យថា Gmail create បាទនេះគឺយើងវាយពាក្យ Gmail create មកបាទបន្ទាប់ពីយើងវាយអញ្ចឹងហើយយើង search ទៅហើយវានឹងចេញផ្ទាំងមកមួយទៀតបាទហើយចេញផ្ទាំងមកមួយទៀតបែបហ្នឹងបងប្អូនជ្រើសរើសណាបងប្អូនជ្រើសរើសយកពាក្យថា create a Gmail account បាទនេះ create a Gmail account ហ្នឹងបងប្អូនចុចពីលើហ្នឹងទៀតមកបាទបន្ទាប់ពីយើងចុចលើនឹងមកវានឹងចេញមកផ្ទាំងបែបនេះទៀតបងប្អូនត្រូវជ្រើសរើសយកពាក្យថា create an account បាទ create an account ណាបន្ទាប់មកវានឹងចេញផ្ទាំងបន្តមកទៀតបាទចេញផ្ទាំងទម្រង់បែបនេះណាចេញផ្ទាំងទម្រង់បែបនេះគឺបងប្អូនត្រូវបំពេញព័ត៌មានរបស់បងប្អូនណាទីយើងត្រូវបំពេញឈ្មោះខាងលើគឺឈ្មោះនាមតកូលខាងក្រោមគឺឈ្មោះយើងហើយបន្ទាប់មកបងជ្រើសរើសយកgmail ណាដែលបងចង់បានជាធម្មតាគេច្រើនប្រើប្រាស់ឈ្មោះណាហើយកន្លែងនេះមានបងមួយចំនួនបើកើតអត់បានដោយសារតែបងដាក់ឈ្មោះរបស់បងទៅឃើញវាលូតក្រហមឃើញលូតអីដោយសារមានគេប្រើហើយចឹងបងអាចបន្ថែមអីនៅខាងចុងបន្ថែមជាលេខឬក៏បន្ថែមជាសញ្ញាចុចហើយដាក់ផ្លាកដាក់អីបន្ថែមចឹងមកដូចខ្ញុំដាក់យ៉ងយន់ហើយស្អាងចឹងមកអា gmail នោះយើងមិនបាច់សេទេវានៅនឹងស្រាប់បន្ទាប់មកបងដាក់ពាក្យសម្ងាត់ណាកន្លែង password បងដាក់ពាក្យសម្ងាត់ពាក្យសម្ងាត់ហ្នឹងត្រូវចាំបងឲ្យគូដាក់ពាក្យណាដែលងាយក្នុងការបងចងចាំហើយមិនងាយអ្នកដតីរកអាចមានអសលាយលេខលាយអីចឹងទៅណាហើយបន្ទាប់មកយើងបញ្ជាក់ពាក្យសម្ងាត់ហ្នឹងម្ដងទៀតបើកន្លែង confirm នេះគឺពីរហ្នឹងត្រូវដាក់ឲ្យដូចគ្នាហើយត្រូវចាំថាយ៉ាងតិចឲ្យបាន8ខ្ទង់មានអសមានលេខមានអីចឹងមកបន្ទាប់មកយើងចុចពាក្យថា next បាទចុចពាក្យថា next អញ្ចឹងវានឹងចេញផ្ទាំងមួយទៀតបែបនេះបងត្រូវបំពេញលេខទូរស័ព្ទនៅកន្លែងចន្លោះហ្នឹងណាបែបបំពេញលេខទូរស័ព្ទដែលបងប្រើប្រាស់នៅកន្លែងចន្លោះហ្នឹងមកហើយយើងចុចពាក្យថា next ហើយចុចពាក្យថា next ហើយបន្ទាប់មកវានឹងចេញផ្ទាំងមួយបែបនេះដែលឲ្យបងប្អូនបំពេញលេខសម្ងាត់ដែលក្រុមហ៊ុន Google ផ្ញើទៅឲ្យបងប្អូនដើម្បី confirm ដើម្បីបញ្ជាក់ហ្នឹងអញ្ចឹងបងប្អូនមើលទៅនៅក្នុងទូរស័ព្ទរបស់បងប្អូនលេខទូរស័ព្ទដែលបងប្អូនដាក់ហ្នឹងក្រុមហ៊ុន Google នឹងផ្ញើសារទៅបងប្អូនដូចនៅខាងលើនេះខាងលើនេះវាឃើញ Google ដាក់អក្សរ G ដកហ្នឹងបងប្អូនបំពេញលេខហ្នឹង2784979ចូលក្នុងអាប្លោះហ្នឹងមកណាបាទហើយចុចពាក្យថា verify នៅខាងក្រោមនេះណាបន្ទាប់មកវាចេញទម្រង់បែបហ្នឹងបែបបងប្អូនឃើញអញ្ចឹងបងប្អូនអូសវាទៅក្រោមបែបអូសវាទៅក្រោមឲ្យផុតទៅហើយចុចពាក្យថា I agree ណាយើងយកពាក្យថា I agree បាទ I agree ទៅវានឹងដើរហើយបើកម្មវិធីហ្នឹងវានឹងដើរអញ្ចឹងទៅយើងរងចាំបន្តិចបើរងចាំបន្តិចទៅណាហើយបន្ទាប់មកឃើញបែបនេះណាឃើញគេដាក់ណោះបងប្អូនអាចឃើញពណ៌ខៀវនេះបើចេញពណ៌ខៀវនេះបងប្អូនអាចចុចពាក្យថា get start ហ្នឹងក៏បានគឺយើងអាចចាប់ដើមបានហើយហើយឃើញគេដាក់ថា welcome យ៉ងយន់អីចឹងមកណាហើយបងសាករបស់ចុច get start ចង់ដឹងឃើញថាការបង្កើត Gmail account របស់យើងបានជោគជ័យបាទអរគុណណាហើយឃើញពាក្យនេះឃើញឈ្មោះយើងឃើញអីនៅខាងលើនេះណាបាទប៉ុណ្ណឹងគឺជោគជ័យហើយអរគុណច្រើន